ក្រុមនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីក្រុមនឹងជាទីមេត្រីស្វាគមន៍មកកានព័ត៌មានសិល្បៈកំសាន្តរីញរបស់ទ្រឹទូ BTV នៅក្នុងថ្ងៃនេះផ្លាយអារម្មណ៍ជាមួយនឹងទស្សនភាពនៅខាងក្រៅរបស់នាងខ្ញុំគឺជាការហាត់សមដើម្បីត្រៀមចូលរួមប្រកួតនៅវគ្គពាក់កណ្ដាលប្រៃប្រត់នៃកម្មវិធីល្ខោនខ្មែរទ្រឹទស្សនិកជនបន្តិចទៀតនេះយើងនឹងទៅជួបជាមួយនឹងចំណាប់អារម្មណ៍របស់កូនក្រុមរបស់គណៈកម្មការទាំង4រូបដែលកូនក្រុមមានរហូតដល់8ក្រុមដូច្នេះកុំឲ្យខាត់ទៅយូរជួបជាមួយនឹងចំណាប់អារម្មណ៍របស់ពួកគាត់តែម្ដងចា៎ជាមីសូអូនចាជាតំណាងក្រុមឈ្មោះអ្វីដែរនាងខ្ញុំតំណាងឲ្យក្រុមគ្រីស្ណារៈបងចាចំណាប់អារម្មណ៍នៅក្នុងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរគណៈពេលដែលប្អូនហើយក៏ដូចជាក្រុមរបស់ប្អូនបានឈានមកដល់វគ្គពាក់កណ្ដាលប្រាច់ប្រត់ចាំអារម្មណ៍នាងខ្ញុំសប្បាយចិត្តបន្តិចភ័យបន្តិចខ្ញុំតិចតិចទាំងអស់អូខេហើយចាំសម្រាប់ប្អូនវិញសម្រាប់ខ្ញុំអារម្មណ៍នៅពេលថ្ងៃហ្នឹងមានអារម្មណ៍ថាភ័យហើយក៏សប្បាយចិត្តខ្លះៗដែរចំពោះការហាត់សមតើជួបការលំបាកអ្វីខ្លះទៅកំឡុងពេលនៃការហាត់សមដើម្បីត្រៀមទៅប្រកួតនៅវគ្គពាក់កណ្ដាលប្រាច់ប្រត់ទេណាចំពោះការហាត់សមមានការជួបការលំបាកខ្លះៗដូចជាកលាហើយមនុស្សសេចក្ដីតនាអីចឹងហ៎បងចុះសម្រាប់តំណាងក្រុមវិញការហាត់សមយើងត្រៀមរៀបចំបានគ្រប់គ្នាគឺមានទូនីតិរៀងៗខ្លួនត្រូវឯណាចាចាមានចំពោះការត្រៀមរៀបចំនេះតើកំឡុងពេលនៃការរៀបចំតើមានបញ្ហាអ្វីខ្លះទេព្រោះថាពួកប្អូនសុទ្ធតែជាអ្នកធ្វើការត្រូវឯមកពីក្រុមផ្សេងផ្សេងគ្នាមកពីតំបន់ផ្សេងគ្នាអញ្ចឹងយើងមកជួបជុំគ្នាដើម្បីចូលរួមប្រកួតក្នុងកម្មវិធីអញ្ចឹងប្រាប់ពីចំណុចនៃការលំបាកខ្លះបន្តិចបានទេចាបងចំពោះចំណុចលំបាកវិញគឺទី1គឺបញ្ហាហ្មងគឺពេលវេលាបងពួកឯងបងនៅក្នុងក្រុមខ្ញុំមានអ្នកធ្វើការដល់ឆ្ងាយឆ្ងាយមានដល់ទឹកដល់កពោមានអីច្រើនអញ្ចឹងណាបងអញ្ចឹងទៅមានការលំបាកដូចជានឹងឲ្យបងពេលវេលានឹងគឺយើងហាត់បានតិចមែនតែបំផុតនៅក្នុងសម្រាប់ក្រុមចាយើងក្នុងរយៈពេលខ្លះមួយអាទិត្យឯហ្នឹងគឺបានមួយថ្ងៃមួយថ្ងៃហ្នឹងបានតែ1ម៉ោងឯងបងសម្រាប់ការជួបជុំគ្នាអញ្ចឹងណាបងចាចាប៉ុន្តែយ៉ាងណាសម្រាប់ជំនឿចិត្តនៃការឈានទៅវគ្គផ្ដាច់ព្រាត់មានជំនឿចិត្តប្រហែល%ដែរដូចលោកហ៊ុនខ្ញុំមក50 ឈានមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅ50ទៀតចាបងដល់ final full ហ្មងអូខេអូនយ៉ាងណាក៏ជូនពរឲ្យក្រុមអូនទទួលបាននៅចំណាត់ថ្នាក់ដ៏ល្អណាអរគុណចាសួរបងបងទាំងអស់គ្នាចានៅក្នុងថ្ងៃនេះយើងជាថ្ងៃនៃការត្រៀមហាត់សមអញ្ចឹងដំបូងនេះចង់ឲ្យបងណែនាំឈ្មោះក្រុមបងតិចហើយក៏ដូចជាចំណាប់អារម្មណ៍នៃការឈានមកដល់វគ្គពាក់កណ្ដាលប្រាច់ប្រត់នេះមានអារម្មណ៍យ៉ាងណាសម្រាប់ក្រុមរបស់បងបាទជាដំបូងខ្ញុំបាទសូមជម្រាបសួរបងក៏សូមជម្រាបសួរទស្សនិកជនទាំងអស់គ្នាពួកខ្ញុំមកពីក្រុមយុវជននទីវប្បធម៌និងវិចិត្រសិល្បៈរាជធានីភ្នំពេញហើយពួកខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយមែនតើដែលបានមកដល់វគ្គពាក់កណ្ដាលប្រាច់ប្រត់នេះហើយស្របជាមួយគ្នាផងដែរតកតងជាមួយនឹងការហាត់រៀនតើជួបការលំបាកច្រើនអីទេហើយបងបងជាក្រុមតែមួយតាំងពីដើមមកឬក៏ជាសមាជិកមកពីកន្លែងផ្សេងផ្សេងគ្នាចំពោះការហាត់រៀនតែងតែមានហើយវាជួបនឹងផលវិបាកក៏ប៉ុន្តែ
ពួកយើងនៅតែអាចបានបន្តមកមុខរហូតហើយចំពោះពួកខ្ញុំគឺជាក្រុមដែលពួកខ្ញុំមានពីយូរមកហើយនិយាយរួមជាក្រុមអាជីពណោះអាចគាត់ថាអាចនិយាយចឹងបានមកអញ្ចឹងក្នុងនោះតាក់តងជាមួយនឹងការហាត់រៀននេះផងដែរតើកំឡុងពេលនៃការហាត់រៀនបងបងទាំងអស់គ្នាណាថាតើធ្លាប់មានបញ្ហាអ្វីខ្លះទេដូចជាការហាត់ក្បាច់នីមួយនីមួយណាយើងមានបញ្ហាខ្លះដែរទេនិយាយទៅចំពោះបញ្ហាយើងមានក៏ប៉ុន្តែក៏អរគុណដល់ពួកគាត់ដែលយើងព្យាយាមផ្ដល់យោបល់ឲ្យគ្នាទៅវិញទៅមកហើយទទួលយកយោបល់របស់គ្នាទៅវិញទៅមកនេះហើយគឺជាការសាមគ្គីហើយជាពិសេសគឺបងចូលរួមនៅក្នុងកម្មវិធីប្រកួតល្ខោនខ្មែរដែលជាល្ខោនរបស់ខ្មែរយើងពិតហើយជាពិសេសការចូលរួមប្រកួតនៅក្នុងកម្មវិធីនេះគឺសក្តិនឹងជឿជាក់ថាសម្រាប់បងបងទាំងអស់គ្នាក៏នឹងឈានទៅដល់វគ្គផ្ដាច់ព្រាត់ដែរព្រោះថាឃើញថាបងបងម្នាក់ម្នាក់គឺមើលទៅពិតជាមានកម្លាំងនិងធម៌ពលថានឹងអាចឈានទៅដល់វគ្គបន្ទាប់ចា៎ហើយក្នុងនោះចុងក្រោយនេះបងមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនដែរទេជាចុងក្រោយខ្ញុំសូមអរគុណទូទស្សនិកជនដែលបានគាំទ្រដល់ក្រុមពួកខ្ញុំហើយគឺខ្ញុំសង្ឃឹមថាទូទស្សនិកជនទាំងអស់គ្នានឹងបន្តគាំទ្រលើក្រុមពួកខ្ញុំទៀតអរគុណអរគុណបងទាំងអស់គ្នាចាជំរាបសួរក្រុមរបស់យើងខ្ញុំឈ្មោះក្រុមនារីអង្គរហើយលោកអ្នកគ្រូបង្វឹកគឺលោកអ្នកគ្រូសាស្ត្រាចារ្យប៉ែនសុហួនអរគុណហើយសម្រាប់ចំណាប់អារម្មណ៍ផ្ទាល់នៅពេលដែលបានឈានមកដល់វគ្គពាក់កណ្ដាលប្រចាំនេះមានអារម្មណ៍យ៉ាងណាដែរចាបងបន្ទាប់អារម្មណ៍ច្រើនអារម្មណ៍ចំពោះការឈានមកដល់វគ្គពេលកដាប់បែបប្រូចនេះគឺមានអារម្មណ៍ថាសប្បាយរីករាយហើយក៏មិននឹកស្មានថាខ្លួនឯងអាចមកដល់វគ្គនឹងដែរហើយស្របជាមួយគ្នាផងដែរតាក់ទងជាមួយនឹងការហាត់សមតើមានការលំបាកខ្លះដែរទេខណៈពេលដែលសមាជិកក្រុមរបស់យើងគឺមាន5នាក់ទេណោះចាហើយការលំបាកអ្វីខ្លះដែរនឹងជួបហើយក៏ចង់ដឹងដូចគ្នាថាតើអូនមកពីខេត្តឬក៏អ្នករាជធានីភ្នំពេញចាបងពួកប្អូនមកពីខាងខេត្តស៊ីមរៀមចាហើយចំពោះផលវិបាកនៃការវឹកហាត់គឺតែងតែមានបងគឺពិបាកខ្លាំងពួកប្អូនគឺអាចនិយាយថាវឹកហាត់ដោយខ្លួនឯងរយៈពេល3ខែនិយាយរួមចាប់តាំងពីខាងក្រុមការងារល្ខោនខ្មែរប្រកាសជ្រើសរើសនិយាយរួមប្រកាសថាបង្កើតកម្មវិធីល្ខោនខ្មែរនេះមកគឺពួកប្អូនចាប់ដើមប្រមូលសមាជិកបានហើយក៏វឹកហាត់ចាប់ពីពេលនោះមកតែម្ដងជាកូនសិស្សទាំងអស់គ្នាទេកំពុងតែរៀនឬក៏យ៉ាងណាដែរចាបងពួកប្អូនទី12ឆ្នាំក្រោយឆ្នាំ2023ពួកប្អូនទី12ចានៅរៀនទាំងអស់គ្នាប៉ុន្តែមូលហេតុដែលថាចូលរួមដោយសារតែស្រឡាញ់ទាំងអស់គ្នាណោះចាបងចាសម្រាប់ការចូលរៀនក៏ដូចជាការចូលរួមប្រកួតនៅក្នុងកម្មវិធីពីមុនមកគឺជាអ្នករបាំស្រាប់ឬក៏មិនដែលធ្លាប់រៀនទេចាបងពួកប្អូនធ្លាប់ហាត់យូរដែរប៉ុន្តែខានក៏យូរដែរហាត់ដំបូងហាត់តារបាំជូនពោទេបងតើមកក៏កូវីដទៅបិទសាលាក៏លេងហាត់តើបតឆ្នាំនឹងចាប់ផ្ដើមហាត់ឡើងវិញចាហើយដាក់ពាក្យចូលរួមប្រកួតតែម្ដងចាបងហើយក្នុងនោះផងដែរជំនឿចិត្តនៃការឈានទៅដល់វគ្គផ្ដាច់ព្រាត់មានជំនឿចិត្តប្រមាណភាគរយដែរថានឹងអាចឈានទៅវគ្គនោះចាបងគឺ50%សង្ឃឹមតិចមែនយើងគេដល់វគ្គផ្ដាច់ព្រាត់ណាបើចាបងអាស្រ័យលើគណៈកម្មការអ្នកវាតម្លៃដែរចាតែយ៉ាងណាគឺបូននឹងខិតខំឲ្យអស់ពីសមត្ថភាពចាឥឡូវសួរចំណាប់អារម្មណ៍របស់កូនក្រុមបន្តិចណាថាតើកំឡុងពេលនៃការហាត់សមក្នុងនាមជាកូនក្រុមជួបការលំបាកអ្វីខ្លះដែរក្នុងការហាត់តែតើមានការលំបាកខ្លះឬក៏អត់ត្រូវគ្នាខ្លះហើយចាប៉ុន្តែនៅតែទៅមុខព្រោះអីគេថានេះវានេះជា
ការឆ្លាញ់របស់ពួកយើងចាចិត្តតែប្រឹងទៅមុខមានអ្វីចង់និយាយទៅកាន់ប្រិមត្រូទស្សនិកជនក៏ដូចជាយុវជនជំនាន់ក្រោយបន្តក៏ដូចជាបងបងដែលគាត់ឆ្លាញ់ទៅលើផ្នែកខាងរបាំនេះគួរតែធ្វើយ៉ាងណាដើម្បីចូលរួមលើកស្ទួយនៃទម្រង់សិល្បៈសម្រាប់ខ្ញុំតើអត់មានអីច្រើនទេគ្រាន់តែចង់និយាយថាទម្រង់សិល្បៈនេះជីវៈបឋមរបស់យើងផ្ទាល់ចាហើយយើងគ្រប់គ្នាគួរតែគ្រប់គ្រងទោះមិនបានសម្ដែងតែគួរតែបានមានការចូលរួមតាក់ទងយល់ដឹងពីវប្បធម៌ឲ្យបានច្រើនជំរាបសួរបងបងបងចាដំបងនេះចង់ឲ្យណែនាំឈ្មោះក្រុមរបស់បងទៅទស្សនិកជនបន្តិចសិនចាជំរាបសួរទស្សនិកជនទាំងអស់គ្នាពួកខ្ញុំមកពីក្រុមខ្ញុំស្រឡាញ់វប្បធម៌នៃសសយកខេត្តកំពង់ស្ពឺអារម្មណ៍រំភើបហើយអត់នឹកស្មានថានឹងបានចូលដល់វគ្គហ្នឹងឯងបងហើយសម្រាប់ការលំបាកចំពោះការលំបាកគឺយើងមានពេលវេលារៀងខ្លីអញ្ចឹងណាបងព្រោះដោយសារតែពួកយើងមិនមែនអ្នកជំនាញខាងបុរាណនឹងហ្មងទេពួកខ្ញុំសិតថាអូពហុជំនាញមកពីបៃនេះបន្តិចយីកែបន្តិចអីចឹងណាបងចឹងទៅពួកខ្ញុំគឺហៀងពិបាកចឹងចាប៉ុន្តែនៅពេលដែលបានចូលរួមហាត់សមជាមួយគ្នាស៊ីចង្វាក់គ្នាល្អដែរឬទេថា 50% ចុះអងសម្រាប់ជំនឿចិត្តនៃការឈានទៅវគ្គផ្ដាច់ប្រត់វិញមានជំនឿចិត្តប្រមាណ%ដែរ60%បងអូខេ 40% ទៀតឲ្យគណៈកម្មការเนาะចាហើយតកតងជាមួយនឹងការចូលរួមប្រកួតនេះក្នុងនាមជាតំណាងឲ្យក្រុមលើកឡើងតកតងទៅនឹងក្រុមរបស់បងផ្ទាល់តើយល់ឃើញយ៉ាងណាចំពោះការរៀបចំកម្មវិធីមួយនេះសម្រាប់នាងខ្ញុំក៏ដូចជាក្រុមទាំងអស់គឺគិតថាជាកម្មវិធីមួយល្អមែនទែនសម្រាប់ផ្សព្វផ្សាយក៏ដូចជាអភិរក្សនិងអភិវឌ្ឍសម្រាប់ឲ្យក្មេងៗជំនាន់ក្រោយក៏ដូចជាចាស់ចាស់ពីមុនដែលគាត់គិតថានឹងបាត់បង់ទៅហើយគាត់បានមើលវាឡើងវិញអញ្ចឹងណាបងចាចុងក្រោយមានអ្វីចង់និយាយទៅកាន់ទស្សនិកជនទេចង់ឲ្យទស្សនិកជនទាំងអស់និងបងប្អូនខ្មែរទាំងអស់រក្សាវប្បធម៌ខ្មែរយើងទាំងអស់គ្នាអរគុណពួកការចូលរួមអរគុណជំរាបសួរបងបងចាដំបងចង់ឲ្យណែនាំឈ្មោះក្រុមបងទៅទស្សនិកជនបន្តិចចាចាជំរាបសួរទស្សនិកជននាងខ្ញុំមកពីក្រុមមន្ទីរវប្បធម៌ខេត្តសៀមរាបអរគុណបងសម្រាប់ការចូលរួមនៅក្នុងកម្មវិធីក៏ដូចជានៅក្នុងថ្ងៃនេះគឺជាថ្ងៃនៃការហាត់សមត្រៀមសម្ដែងនៃថ្ងៃវគ្គផ្ដាច់ប្រត់ពាក់កណ្ដាលផ្ដាច់ប្រត់អារម្មណ៍ផ្ទាល់នៃក្រុមរបងក្នុងនាមជាតំណាងក្រុមរំភើបនឹងសម្ហើយចិត្តប៉ុណ្ណាដែរហើយយល់ឃើញយ៉ាងណាចំពោះការរៀបចំកម្មវិធីមួយនេះសម្រាប់នាងខ្ញុំផ្ទាល់នាងខ្ញុំតំណាងក្រុមឲ្យមន្ទីរវប្បធម៌នឹងចិត្តសិល្បៈខេត្តសៀមរាបពិតជាមានចិត្តត្រេកអរខ្លាំងមែនទែនហើយមិននឹកស្មានថានឹងឈានដល់វគ្គនេះទេហើយខ្ញុំសង្ឃឹមថាវគ្គក្រោយក្រោយទៀតខ្ញុំនឹងបានចូលរួមចាចាហើយបងយល់ឃើញយ៉ាងណាដែរចំពោះការរៀបចំកម្មវិធីមួយនេះខ្ញុំគិតថាគឺពិតជាល្អមែនទែនល្អខ្លាំងបំផុតហ្មងដើម្បីឲ្យពួកខ្ញុំបានទទួលនៅបទពិសោធន៍ហើយមួយទៀតបានផ្សព្វផ្សាយទូលំទូលាយនៃវប្បធម៌របស់ខ្មែរយើងទៅកាន់ប្រទេសយើងហើយនឹងទៅកាន់ទូទាំងពិភពលោកឲ្យបានដឹងឲ្យបានស្គាល់ទាំងអស់គ្នាចាបងតើតោងជាមួយនឹងការហាត់សមវិញបងនៅខេត្តសៀមរាបណាបងណោះចាទាំងអស់គ្នាតើមានការលំបាកខ្លាំងទេគណៈពេលដែលត្រូវចុះឡើងរីកនេះភ្នំពេញពេលដែលចូលរួមប្រកួតកម្មវិធីមួយនេះ
បើនិយាយពីការធ្វើដំណើរគឺមានការលំបាកដែរប៉ុន្តែនេះជាឆន្ទៈមោះមុតពួកខ្ញុំទាំងអស់គ្នានឹងតំណាងក្រុមខ្ញុំជាតំណាងក្រុមគឺជាឆន្ទៈទាំងអស់គ្នាគឺសប្បាយចិត្តចាសប្បាយចិត្តហើយជំនឿចិត្តនៃការឈានទៅវគ្គផ្ដាច់ប្រត់វិញមានជំនឿចិត្តប្រមាណភាគរយដែរចាអូឥឡូវនៅសិតក្រុមខ្លាំងខ្លាំងដែរអញ្ចឹងពួកខ្ញុំមានជំនឿចិត្តត្រឹមតែ 70% ទេចាចាបងយ៉ាងណាក៏ជូនពរឲ្យក្រុមបងទទួលបាននៅចំណាត់ថ្នាក់ដ៏ល្អនិងឈានទៅដល់វគ្គផ្ដាច់ប្រត់ផងដែរអរគុណបងអរគុណទាំងអស់គ្នាចាជំរាបសួរអូនអូនចាប្រាប់ពីឈ្មោះក្រុមទៅដល់ទស្សនិកជនបន្តិចណាចាអរជាដំបូងសូមជម្រាបសួរទៅដល់ទស្សនិកជនទាំងអស់គ្នាយើងទាំងអស់គ្នាមកពីក្រុមមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តបន្ទាយមានជ័យចាជាកូនក្រុមរបស់អ្នកគ្រូបង្វឹកសំសាចាចំពោះចំណាប់អារម្មណ៍ផ្ទាល់រហូតមកដល់ពេលនេះតើប្អូនបានហាត់រៀនក៏ដូចជាចូលរួមប្រកួតក្នុងកម្មវិធីនេះបានរយៈពេលប្រមាណខែហើយជាពិសេសនៅពេលដែលបានឈានមកដល់វគ្គពាក់កណ្ដាលផ្ដាច់ប្រត់នេះតើអារម្មណ៍ផ្ទាល់រំភើបនិងសប្បាយចិត្តយ៉ាងណាក្នុងនាមជាតំណាងក្រុមចាំបងចំពោះការហាត់រៀនវិញយើងចាប់ផ្ដើមដំបូងរហូតមកដល់ពេលនេះយើងមានរយៈពេល3ខែបងមកដល់វគ្គនេះហើយចំពោះអារម្មណ៍វិញគឺផ្លាស់ប្ដូរគ្នាគ្រប់វគ្គហ្មងបងនិយាយពីអារម្មណ៍ពីក្នុងវគ្គនេះផ្ទាល់ហ្មងមានអារម្មណ៍រំភើបសប្បាយចិត្តហើយមួយវិញទៀតរៀងភ័យតិចៗដែរព្រោះយើងឈានមកដល់វគ្គនេះបានគឺមានន័យថាក្រុមទាំងអស់គឺសុទ្ធតែជើងខ្លាំងហ្មងហើយនិយាយទៅគឺអត់នឹកស្មានថាក្រុមរបស់យើងខ្ញុំអាចឈានមកដល់វគ្គនេះហេបងគឺមានអារម្មណ៍រំភើបហើយគឺនឹកស្មានដល់ហ្មងហើយចង់សួរទៅខាងប្អូនវិញចាជាសមាជិកក្រុមណាក្នុងនាមប្អូនជាសមាជិកក្រុមចូលរួមនៅក្នុងការហាត់រៀនរយៈពេលប្រហែលជាង3ខែមកនេះតើជួបនៅការលំបាកអ្វីខ្លះហើយជាពិសេសការហាត់ត្រៀមដើម្បីត្រៀមប្រកួតនៅវគ្គពាក់កណ្ដាលប្រាច់ប្រក់ក្នុងពេលខាងមុខនៅក្នុងថ្ងៃនេះតើអារម្មណ៍ផ្ទាល់ហើយក៏ដូចជាការជួបការលំបាកនឹងមានអ្វីខ្លះដែរមិននិយាយពីការលំបាកបងមានដែលសារតទី1ខ្ញុំគឺនៅខាងខេតខាងជ័យនៅចិត្តប្រទេសគេផ្សេងអញ្ចឹងណាអញ្ចឹងហើយរឿងក្បាច់អីផ្សេងផ្សេងគឺបានអ្នកគ្រូជួយសម្របសម្រួលគាត់ជួយការតម្រូវហើយមួយវិញទៀតដោយសារតសមាជិកក្រុមគាត់ជួយការតម្រូវគ្នាទៅវិញទៅមកហើយនិយាយរួមទៅខុសអីត្រូវអីអញ្ចឹងគឺពួកគាត់ជួយគ្នាជួយកែគ្នាហើយប្រាប់ថាត្រូវធ្វើម៉េចធ្វើម៉េចអញ្ចឹងហើយពួកខ្ញុំគិតថាវានឹងអាចទៅមុខបានហើយបើប្របាក់ពីនឹងឯងប្របាក់ខ្លាំងដោយសារតើពួកគាត់សិតតើអ្នកខ្លះជានិស្សិតអ្នកខ្លះជាអ្នកចូលធ្វើការអញ្ចឹងយើងត្រូវសុំច្បាប់ខាងការងារគេហើយខាងសាលាខាងអីអញ្ចឹងហើយយើងត្រូវលះបង់ពេលវេលាផ្ទាល់ខ្លួនអញ្ចឹងការលំបាកមិនប៉ុណ្្នឹងមកហើយតតងជាមួយនឹងបងប្អូនទាំងអស់គ្នាសិតតើជានិស្សិតនិងអ្នកធ្វើការនោះនៅខេត្តបន្ទាយមានជ័យទាំងអស់គ្នាណោះហើយចំពោះការធ្វើដំណើរមកដល់ទីនេះបងនៅពេលដែលមានវគ្គបានឡើងមកឬក៏ត្រៀមខ្លួននៅក្នុងការហាត់រៀនផ្សេងផ្សេងតតងជាមួយនឹងរបាំនិងរឿងដែលអូនត្រៀមសម្ដែងនឹងគឺនៅភ្នំពេញនេះចាំបងអរចំពោះការធ្វើដំណើរវិញយើងទៅដល់អគារថ្ងៃប្រឡងមកលៀងធ្វើដំណើរឡើងមកដូចថ្ងៃប្រឡងក្នុងវគ្គនេះចឹងខ្ញុំប្រឡងថ្ងៃទី17ចឹងខាងក្រុមយើងខ្ញុំបានឡើងមកក្នុងថ្ងៃ14ឬ15មុនមួយថ្ងៃឬក៏2ថ្ងៃដើម្បីធ្វើការហាត់សមជាមួយនឹងគ្រូពុកតលអញ្ចឹងបងចាចា
គាត់ថាងាយស្រួលខ្លាំងជាងមុនទេព្រោះគណៈដែរកាលពីមុនគឺមានបញ្ហា COVID-19 ដឹងស្រាប់ហើយកម្មវិធីមួយចំនួនក៏ត្រូវបានផ្អាកហើយកម្មវិធីមួយចំនួនទៀតក៏ត្រូវហាត់រៀនក៏ដូចជាត្រៀមខ្លួននឹងគឺតាមរយៈប្រព័ន្ធ social អញ្ចឹងសម្រាប់បងប្អូនផ្ទាល់បង្ហាញចំណាប់អារម្មណ៍បន្តិចអីទេថាតើបន្ទាប់ពី COVID-19 បានធូរស្បើយហើយបងប្អូនងាយស្រួលខ្លាំងប៉ុណ្ណោះដែរចំពោះការធ្វើដំណើរមកដូចជាការហាត់រៀនមានទំនុកចិត្តជឿជាក់ជាមុនទេគណៈពេលដែល COVID បានធូរស្បើយបែបនេះចាំបងចំពោះការងារស្រួលនឹងខ្ញុំខាងពួកខ្ញុំមានរហ័ងងារស្រួលជាងមុនដោយសារតើយើងអាចមកជួបជាមួយនឹងអ្នកគ្រូបង្វឹកផ្ទាល់ហើយសួរគាត់ផ្ទាល់គាត់បង្រៀនយើងអំពីតិចណិចនឹងការដាក់មនោសញ្ចេតនាអីគឺងារស្រួលជាងមុនអញ្ចឹងហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់អ្នកគ្រូសំស្ត្រាចារ្យដែលជាគ្រូបង្វឹកផ្ទាល់របស់ក្រុមយើងខ្ញុំដែលគាត់តែងតែលះបង់ពេលវេលាផ្ទាល់ខ្លួនហើយនឹងចែករំលែកបទពិសោធន៍ល្អល្អកម្លាំងកាយចិត្តហើយក៏ជាពិសេសគឺគាត់ជាអ្នកជំរុញទឹកចិត្តពួកខ្ញុំខ្លាំងមែនទែនបងចាហើយអរគុណទៅដល់អសសយកសហភាពថាពលយុវជនកម្ពុជាខេត្តស្វាយរៀងដែលគាត់បានរៀបចំកម្មវិធីមួយនេះឡើងមកដែរបងបើអត់មានកម្មវិធីពួកមួយនេះទេពួកខ្ញុំអត់មានឱកាសបញ្ចេញសមត្ថភាពឡើងមកដែរបងចាអរគុណច្រើនអូនអរគុណចាជំរាបសួរអូនអូនចាដំបងនេះចង់ឲ្យណែនាំឈ្មោះទៅទស្សនិកជនបន្តិចតាក់ទងជាមួយនឹងឈ្មោះក្រុមបងប្អូនហើយអូនជាកូនក្រុមរបស់គណៈកម្មការរូបណាដែរជំរាបសួរបងខ្ញុំឈ្មោះថនសុភិបជាមេក្រុមបន្លកថ្មីនៃវប្បធម៌ក្នុងកូនក្រុមរបស់អ្នកគ្រូសុសមាលីចាអាចផ្ដល់ចំណាប់អារម្មណ៍បន្តិចបានទេតាក់ទងទៅនឹងការឈានមកដល់វគ្គពាក់កណ្ដាលប្រាច់ប្រត់នេះតើអារម្មណ៍ក្នុងនាមជាតំណាងក្រុមរំភើបនិងសប្បាយចិត្តប៉ុណ្ណាដែរចាមានអារម្មណ៍ថាសប្បាយចិត្តរំភើបហើយក៏ភ័យដែរដែលអាចឈានមកដល់វគ្គនេះដែលគេថាវាច្រើនវគ្គដែរទំហំមកដល់វគ្គហ្នឹងបងចាហើយក្នុងនោះផងដែរតាក់ទងជាមួយនឹងការហាត់រៀនរយៈពេលជាង3ខែណោះដែលយើងបានចូលរួមប្រកួតក្នុងកម្មវិធីនេះតើការហាត់រៀនជួបការលំបាកច្រើនដែរទេជួបការលំបាកច្រើនដោយសារតែយើងត្រូវការពេលវេលាហាត់រៀនរហូតដោយសាររបាំបុរាណយើងអត់ងាយស្រួលនឹងហាត់ទេបងចាសម្រាប់ការត្រៀមដើម្បីនឹងឡើងប្រកួតនៅវគ្គពាក់កណ្ដាលប្រាច់ប្រត់នេះតើប្អូនបានត្រៀមខ្លួននឹងត្រៀមចិត្តហើយការបដិញ្ញាចិត្តថានឹងអាចឈានទៅដល់វគ្គបដិញ្ញាប្រត់យ៉ាងណាខ្លះទៅចាពួកខ្ញុំបានត្រៀមចិត្តអស់ហើយថានឹងធ្វើឲ្យបានទោះលទ្ធផលបែបម៉េចក៏ទទួលយកដែរបងចាជំនឿចិត្តប្រហែលជាប្រមាណភាគរយដែរ 60% 60% ថានឹងឈានទៅដល់វគ្គបដិញ្ញាប្រត់ណោះចាហើយចុងក្រោយនេះមានអ្វីចង់និយាយទៅកាន់ប្រិមត្តគ្រូទស្សនិកជនទេហើយជាពិសេសឲ្យគាត់ចូលរួមជួយគាំទ្រក្នុងកម្មវិធីរបស់យើងជាចុងក្រោយខ្ញុំសូមឲ្យទស្សនិកជនទាំងអស់បែរមកចាប់អារម្មណ៍នឹងកម្មវិធីល្ខោនខ្មែរដែលជាល្ខោនបែបព្រះរាជទ្រព្យក្នុងទម្រង់ក្បាច់បុរាណខ្មែរហ្នឹងជួយគាំទ្រឲ្យបានច្រើនដើម្បីលើកស្ទួយរបាំយើងឲ្យកាន់តែល្បីរន្ទឺបន្ថែមទៀតជំរាបសួរអូនអូនទាំងអស់គ្នាចាអូយកូនតូចចាទស្សនិកជននេះគឺជាតួអង្គអូនតួអង្គអីដែរស្វាតួអង្គស្វាអូយតួអង្គស្វាគេឡើងឈូតអូខេទស្សនិកជនឥឡូវនេះមកស្គាល់អំពីឈ្មោះក្រុមរបស់ប្អូនវិញតើឈ្មោះក្រុមអូនឈ្មោះអ្វីដែរដូចបងក្រុមរបស់ពួកខ្ញុំមានឈ្មោះថាក្លឹបបណ្ដុំបណ្ដាសិល្បៈវប្បធម៌ខ្មែរអង្គរចា
មកពីខេត្តសៀមរាបទាំងអស់គ្នាណោះមកពីខេត្តសៀមរាបចាជាកូនក្រុមរបស់គណៈកម្មការរូបណាដែរជាកូនក្រុមរបស់គណៈកម្មការអ្នកគ្រូប៉ែនសុខួនហើយសម្រាប់គណៈប្រចាំរបស់បងប្អូនទាំងអស់គ្នាក្នុងនាមជាអូនជាតំណាងក្រុមមានអារម្មណ៍យ៉ាងណាដែររំភើបសប្បាយចិត្តខ្លាំងប៉ុណានៅពេលដែលបានឈានមកដល់វគ្គពាក់កណ្ដាលប្រចាំនេះសម្រាប់ក្រុមពួកខ្ញុំហើយក៏ដូចជាសម្រាប់ខ្ញុំផ្ទាល់មានអារម្មណ៍ថាសប្បាយចិត្តរំភើបដែលបានឈានមកដល់វគ្គពាក់កណ្ដាលប្រចាំនេះចំពោះការហាត់សមវិញតើមានការលំបាកយ៉ាងណាខ្លះទៅហើយគណៈដែលអូននៅខេត្តហើយគ្រូបង្វឹករបស់យើងនៅរាជធានីភ្នំពេញជួបការលំបាកច្រើនដែរទេសម្រាប់ការលំបាកអត់សូវច្រើនទេប៉ុន្តែដំបូងពួកខ្ញុំចាប់ផ្ដើមហាត់នេះវាពិបាកត្រង់ចង្កេះពួកខ្ញុំអត់ទៅលប់កាច់ចង្កេះខ្លាំងខ្លាំងដល់ពេលពួកខ្ញុំហាត់បាននេះដំបូងមានអារម្មណ៍ថាឈឺចង្កេះជាប់ដៃជាប់ជើងអីចឹងទៅក្រុមបងប្អូនសុទ្ធតែជាអ្នករបាំអាជីពឬក៏យ៉ាងណាដែរបើគិតទៅរឿងបញ្ហាមួយហ្នឹងខ្ញុំអត់ច្បាស់ដែរប៉ុន្តែពួកខ្ញុំហាត់ជារៀងរាល់ថ្ងៃហើយក្នុងនឹងផងដែរតកតងជាមួយនឹងជំនឿចិត្តនៃការឈានទៅវគ្គផ្ដាច់ប្រត់ណាមានជំនឿចិត្តប្រហែលជាប្រមាណភាគរយដែរ 95% អូចា 95% ច្រើនមែនតើចាហើយចំពោះការហាត់រៀននៅពេលដែលពួកបងប្អូនសិតតែអាចនិយាយបានថាមានអ្នកខ្លះក្មេងមានអ្នកខ្លះមានប្រុសមានស្រីអញ្ចឹងតើកំឡុងពេលនៃការហាត់ណាតើមានភាពចម្រុងចម្រាស់ឬក៏ពិបាកនៅក្នុងការហាត់អីខ្លះដែរឬទេអត់ផងបងនៅសារតែពួកយើងបែងចែកពេលវេលាហើយនឹងកន្លែងហាត់មានកន្លែងហាត់របៀបពួកយើងបែងចែកម៉ោងហើយនឹងរបាំផ្សេងផ្សេងគ្នាអញ្ចឹងទៅអត់មានអីតោះតេងគ្នាមានមុខទូនេទីត្រឹមត្រូវណោះអូខេដូចជាអូនតួអង្គស្វាអញ្ចឹងទៅណាចាហើយអូនជាតួអង្គអ្វីដែរក្នុងការប្រឡងនេះមានបងនឹងហើយខ្ញុំជាតួអង្គភីលៀងតាយ៉ែរបាំតាយ៉ែរបាំតាយ៉ែអូហូចាចាយ៉ាងណាក៏ជូនពរឲ្យបងប្អូននឹងទទួលបានជោគជ័យនៅក្នុងការប្រកួតនៅក្នុងកម្មវិធីទាំងអស់គ្នាណាអរគុណអរគុណអូនទាំងអស់គ្នាអុយឆ្លាតព្រះមេត្រីទស្សនិកជនបានទស្សនារឹកមកហើយជាមួយនឹងចំណាប់អារម្មណ៍របស់ក្រុមទាំង8ក្រុមហើយមាននៅការវិវត្តថ្មីតកតងជាមួយនឹងកម្មវិធីប្រកួតល្ខោនខ្មែរនេះនេះខ្ញុំអាណានឹងធ្វើការវិវត្តជូនទៅដល់ទស្សនិកជនក៏ដូចជាធ្វើការផលិតផ្សាយជូនទៅដល់ទស្សនិកជនបានទស្សនាអំពីអ្នកដែលនឹងឈានទៅដល់វគ្គផ្ដាច់ប្រត់ក្នុងពេលខាងមុខនេះខណៈពេលនេះនេះខ្ញុំអាណារាយការណ៍នៅស្ទូឌីយោស្ទឹងមានជ័យសូមអរគុណនិងសូមគោរពលា